សួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីលាយលេខខាត់ស្បែកឲ្យសស្អាតខ្ចីម៉ត់រលោងឆាប់រហ័សដោយប្រើរូបមន្តនៅផ្ទះប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់គ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺលាយលេបខ្លួនដែលធ្វើឲ្យស្បែកសចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើលាយលេបខ្លួនប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺប៉េងប៉ោះទុំចំនួនពាក់កណ្ដាលផ្លែឥឡូវនេះសូមកាត់ប៉េងប៉ោះទុំជា2និងឈូសយកសាច់បន្ទាប់មកយើងត្រូវការទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយដែលការប្រើរូបមន្តនេះជាប្រចាំនឹងជួយធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងនិងសភ្លឺថ្លាជាងមុនគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺស្ករសចំនួន3ស្លាបព្រាបាយកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់ហើយសូមខាត់ថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតសូមទុកចោលរយៈពេល10ទៅ15នាទីលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបលេបផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅទន់រលោងនិងសជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ